បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជីលោកតានិងប្រិមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម បាទមុននឹងចូលដល់ក្រុមសារីអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗព្រឹកមិញជាច្រើនប្រកាសពីបានស្គាល់តារាកំ្លែងជើងចាស់ដ៏មានប្រជាប្រិយភាពនីកុយហើយដែលទទួលបានការគាំទ្រពីមហាជនខ្មែរគ្រប់វ័យមិនថាចាស់ឬក្មេងឡើយមើលនិយាយរឿងគ្រួសារវិញមិននឹកស្មានថានីកុយមានកូនស្រីដ៏មាន សម្រាប់ដល់ស្រស់ស្អាតខ្លាំងមិនថាការតុបតែងខ្លួនបែបសម័យឬបុរាណចូលកម្មវិធីនានាមិនផាត់មុខក៏នៅតែស្រស់ស្អាតពលគឺសម្រាប់មិនចាញ់តារាប៉ុន្មាននោះទេបាទហើយអត្ថបទព័ត៌មានខ្លីដែលខ្ញុំបានជម្រាបជូនខាងលើនេះមានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា